បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះបងប្អូនគឺបងប្អូនមានតម្រុយដើម្បីចែករំលែកទៅដល់បងប្អូនលេងប្រចាំថ្ងៃទៀតហើយណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនដែលគាត់ចូលមើលវីដេអូបងប្អូនបាទសូមសំណូមពរឲ្យបងប្អូនជួយចុច Subscribe ហើយនិងរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូដែលបងប្អូនបាទបង្ហោះជារៀងរាល់ថ្ងៃបើសិនជាគាំទ្រក៏សូមជួយចុច like ឲ្យមេដៃម្នាក់មួយផងដែរណាបងប្អូនណាបាទដើម្បីជាការលើកទឹកចិត្តទៅដល់បងប្អូនបាទតែអញ្ចឹងទេបងប្អូនសូមនិយាយបញ្ជាក់បន្តិចដល់ការពីម្សិលមិញគឺតម្រុយបងប្អូនឲ្យទៅគឺគ្រាន់តែថាវាបានចិត្តណាបងប្អូនណាវាអត់បានចំទេគ្រាន់ថាវាក្បែរហើយនឹងលេខបានចូលខ្ទង់បាទសម្រាប់ពេលថ្ងៃគឺវាអត់បានចូលទេណាបងប្អូនព្រោះថាពេលថ្ងៃវាចេញខ្ទង់10បាទចេញខ្ទង់10ច្រើនណាបងប្អូនណាហើយវាចេញខ្ទង់បាទ69ប៉ុន្តែបងប្អូនឲ្យ60ដែរតែវា60អត់ដល់ទេណាបងប្អូនណា60ត្រឹម63បាទចឹងទេក៏វាអត់ដល់ដែរដោយសារម្សិលមិញគឺវាចេញខ្ទង់10ច្រើនពេលថ្ងៃបាទប៉ុន្តែចំពោះពេលល្ងាចណាបងប្អូនណាបាទពេលល្ងាចបងប្អូនសូមបញ្ជាក់បន្តិចពេលល្ងាចគឺថាបងប្អូនបានទម្លាក់ឲ្យបាទអ្នកលេងនៅជាមួយបងប្អូនណាបងប្អូនណាក្នុងសមាជិកគឺទម្លាក់បាទ72ណាបងប្អូនណា72បាទចឹងទេគឺបានចូលហើយនឹងអូសខ្ទង់ផងដែរណាបងប្អូនណាបាន72ហើយនឹងអូសខ្ទង់7បាទចឹងទេវាបានចូលទាំងលេខត្រេងបានចូលទាំងលេខខ្ទង់អូសបាទចឹងបងប្អូនក៏បានមានការសប្បាយចិត្តមួយយ៉ាងបាទសប្បាយចិត្តមួយយ៉ាងដែរចំពោះបងប្អូនអ្នកដែលគាត់បានចូលទាំងអស់គ្នាបាទហើយចំពោះលេខនៅក្នុង YouTube ណាបងប្អូនណាអធិស្ឋានផងដែរដោយសារនៅក្នុង YouTube វាមានលេខផ្សេងណាបងប្អូនណាបាទវាមានខ្ទង់ចិត្តដែរតែវាអត់បានដល់តែបងប្អូននៅក្នុងទម្លាក់ឲ្យនៅអ្នកលេខជាមួយបងប្អូននៅក្នុងក្រុមគឺទម្លាក់នៅលេខ72បាទចឹងទេបងប្អូនទម្លាក់លេខល្អសម្រាប់អ្នកដែលគាត់លេខជាមួយបងប្អូនណាបងប្អូនណាបាទក៏អធិស្ឋានសម្រាប់អ្នកនៅក្នុង YouTube មានលេខល្អដែរតែបងប្អូនសុំលាក់មួយក្របទុកមួយក្របអញ្ចឹងណាបងប្អូនណាអធិស្ឋានដើម្បីទុកឲ្យអ្នកដែលគាត់លេងជាមួយបងប្អូនបាទចឹងក៏អធិស្ឋានផងដែរចំពោះបងប្អូនអ្នកដែលគាត់តាមដាននៅ YouTube បាទហើយដោយបងប្អូនជម្រាបចឹងណាបងប្អូនណាបងប្អូនណាដែលគាត់មានបាទមានចំណាប់អារម្មណ៍ដែលគាត់ជឿជាក់មកលើបងប្អូនណាគាត់អាចតាក់ទងបានចូលលេងជាមួយបងប្អូនបានណាបងប្អូនណាបាទអាចតាក់ទងមកបានតាមរយៈលេខទូរស័ព្ទដែលបងប្អូនដាក់នៅខាងនេះណាខាងលើនេះណាបងប្អូនណាមាន3ប្រព័ន្ធណាបងប្អូនណាមានប្រព័ន្ធ Smart បាទហើយនឹងប្រព័ន្ធ Cell Card ប្រព័ន្ធ Mode Phone បាទបងប្អូនមានប្រព័ន្ធណាអាចតាក់ទងមកបានណាចំពោះលេខទូរស័ព្ទ3ខ្សែនេះបាទហើយសម្រាប់លេខ3ខ្ទង់ក៏វាស៊ីមួយលេខណាបងប្អូនណាម្សិលមិញសម្រាប់ប៉ុសបាទប៉ុស B បងប្អូនអាចឆែកមើលបានណាសម្រាប់ប៉ុស B ពេលថ្ងៃបាទគឺវាស៊ីមួយលេខបាទប៉ុន្តែសម្រាប់ពេលយប់ណាបងប្អូនណាវាចូលខ្ទង់ច្រើនសម្រាប់ពេលយប់វាចូលខ្ទង់ចិត្តណាបងប្អូនណាបាទចូលខ្ទង់ចិត្តប៉ុស B ប៉ុស D បាទចូល2ប៉ុសណាបងប្អូនណាសម្រាប់អូខ្ទង់ហើយសម្រាប់ខ្ទង់កៅក៏ចូលដែរប៉ុស A ណាបងប្អូនណាបាទចូលទាំងពីរបាទ2ខ្ទង់តែម្ដងតែវាចូលពេលយប់បងប្អូនបាទវាចូលពេលយប់វិញអញ្ចឹងដោយបងប្អូនជម្រាបអញ្ចឹងណាបងប្អូនណាបាទលេខបងប្អូនបើមិនចេញថ្ងៃគឺវាអាចមកយប់បាទអញ្ចឹងទេបងប្អូនកុំភ្លេចបាទអាចតាមជាមួយបងប្អូនបានបាទដោយបងប្អូននិយាយអញ្ចឹងណាបងប្អូនណាលេខគឺបងប្អូនមានទុកឲ្យអ្នកដែលគាត់លេងជាមួយបងប្អូនហ្នឹងលេខពិសេសគឺមានមួយក្របសម្រាប់ឲ្យបងប្អូនលេងហើយបងប្អូនខ្លះក៏គាត់បាទប្រាប់ដែរថាលេខបងប្អូនក៏វាល្អដោយសារលេខបងប្អូនខ្លះបើមិនបានចូលថ្ងៃក៏បានចូលយប់អញ្ចឹងណាបើមិនបានចូលយប់ក៏ចូលថ្ងៃបាទអញ្ចឹងទេក៏វាល្អមួយយ៉ាងចំពោះអ្នកដែលគាត់និយមចូលចិត្តជឿជាក់ទៅលើបងប្អូនបាទចឹងទេបងប្អូនសម្រាប់តម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី16នេះក៏មានបាទក៏ធ្វើហើយដែរបាទសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនអ្នកដែលគាត់យកទៅលេងបាទកាយកំសាន្តប្រចាំថ្ងៃបាទចឹងទេបងប្អូនអាចតាមដាននៅតម្រុយដែលបងប្អូនធ្វើថ្ងៃទី16ទាំងអស់គ្នាបាទ
បាទបងប្អូនសម្រាប់ថ្ងៃទី16បាទតម្រុយឆ្នោតវៀតណាមគឺបងប្អូនឲ្យចំនួន2វេនណាបងប្អូនណាបាទម៉ោង4:30នាទីនិងម៉ោង6:30នាទីបាទមាន2វេនទម្លាក់ឲ្យបងប្អូនយកទៅលេងបាទចឹងទេបងប្អូនឲ្យនេះគឺមានចំនួន6គ្រាប់ណាបងប្អូនណាចំនួន6គ្រាប់លេខត្រេងបាទនឹងទម្លាក់មកលេខពិសេសហ្នឹងចំនួន3គ្រាប់បាទចឹងទេបងប្អូនអាចតាមដានបន្តិចព្រោះថាថ្ងៃនេះក៏មានលេខពិសេសល្អមួយយ៉ាងចំពោះឲ្យបងប្អូនយកទៅលេងបាទហើយបងប្អូនណាដែលគាត់មានបាទជឿជាក់លើបងប្អូនអាចតាក់ទងមកបងប្អូនបានណាបងប្អូនណាមានលេខពិសេសដើម្បីចែកជូនទៅដល់បងប្អូនទម្លាក់ឲ្យបងប្អូនលេងប្រចាំថ្ងៃបាទចឹងទេបងប្អូនសម្រាប់ខ្ទង់ទី1គឺមានបាទ64បាទ17 04 42 94បាទនឹង8កុដណាបងប្អូនណា8កុដបាទហើយសម្រាប់លេខពិសេសបងប្អូនគឺមានទម្លាក់មក3គ្រាប់ណាបងប្អូនណាបាទទម្លាក់3គ្រាប់គឺមាន8កុដបាទ94បាទនឹង42ណាបងប្អូនណា42បាទហើយបងប្អូនអាចយកទៅបូកប៉ោះណា A B C D ដែលបងប្អូនដាក់នឹងណាប៉ោះ A B C D ហើយបងប្អូនបញ្ជាក់បើសិនណាបងប្អូនលេងជាមួយបាទគ្រប់ជាមួយបងប្អូនគឺបងប្អូនទម្លាក់លេខ2គ្រាប់និងបញ្ជាក់ប៉ោះឲ្យលេងណាបងប្អូនណាអត់ឲ្យច្រើនចឹងទេណាបងប្អូនបាទបញ្ជាក់ប៉ោះឲ្យលេងបាទតែ2ប៉ោះឬក៏មួយប៉ោះ2ប៉ោះទេណាបងប្អូនណាបាទហើយសម្រាប់លេខអូសខ្ទង់ក៏មានបាទអូស8ណាបងប្អូនណាអូស8បាទហើយនឹងអូស40បាទអូស40ហើយសម្រាប់លេខខ្ទង់អូក៏យកទៅបូកប៉ោះដែរណាបងប្អូនណាបូកប៉ោះ A B C D បាទបូកប៉ោះដូចគ្នាបាទហើយសម្រាប់លេខ3ខ្ទង់ក៏មាន2គ្រាប់បាទមាន186បាទនិង804បាទ804បាទគុណលេខផងណាបងប្អូនបាទសម្រាប់លេខ3ខ្ទង់គឺគុណលេខបាទបើថាយើងអត់គុណលេខទេគឺវាមិនងាយទេណាបងប្អូនណាមិនងាយត្រូវទេដោយសារលេខ3ខ្ទង់ហ្នឹងគឺវាមិនងាយបានចេញមកចំត្រង់ទេណាបាទហើយបូកប៉ោះផងណាបងប្អូនណាបាទបូកប៉ោះសម្រាប់បងប្អូនដែលគាត់យកទៅលេងគឺបូកប៉ោះហើយបងប្អូនសូមបញ្ជាក់អ្នកដែលគាត់ចង់តាក់ទងឲ្យតាក់ទងតាមរយៈលេខទូរស័ព្ទនេះណាបងប្អូនណាបាទទូរស័ព្ទពីខ្សែនេះបាទគឺមាន3ប្រព័ន្ធណាបងប្អូនណាមានប្រព័ន្ធ smartphone SIM card និង smart បាទប្រព័ន្ធ smartphone ប្រព័ន្ធ SIM card និង smart បាទ smart SIM card បាទមាន011 SIM card 07 គាត់ smart 088គឺ smartphone បាទអញ្ចឹងបងប្អូនអាចតាក់ទងតាមប្រព័ន្ធណាក៏បានដែរណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី16នេះគឺមានតែប៉ុណ្្នឹងឯងបាទជូនពរឲ្យបងប្អូនហេងសម្រាប់ថ្ងៃទី16នេះបាទអរគុណច្រើនជួបគ្នានៅថ្ងៃស្អែកទៀត